អគ្គរដ្ឋអាជ្ញារបស់ប្រទេសអាល្លឺម៉ង់លោក Penter Frank បានទទួលស្គាល់ថាទីក្រុង Berlin មិនមានភស្តុតាងណាមួយពាក់ព័ន្ធនឹងរុស្ស៊ីឡើយជំវិញនឹងការបំផ្លិចបំផ្លាញនៃបំពង់បង្ហូរឧស្ម័ន Nord Stream 1និង Nord Stream 2នៅបាតសមុទ្របាតិកកាលពីឆ្នាំ2022នោះទេនេះបើតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី RT នៅថ្ងៃសៅរ៍ទី4ខែកុម្ភៈឆ្នាំ2023នៅពេលនិយាយអំពីការជាប់ពាក់ព័ន្ធរបស់រុស្ស៊ីក្នុងពេលផ្ដោតបាតសម្ភារជាមួយនឹងកាសែត Die Welt នៅថ្ងៃសៅរ៍នេះលោក Frank បានគូបញ្ជាក់ដូចនេះថាបច្ចុប្បន្នវាមិនត្រូវបានគេបញ្ជាក់នោះទេការស៊ើបអង្កេតកំពុងតែបន្តលោក Frank បានបន្ថែមផងដែរថាការសង្ស័យដែលមានអំពើបំផ្លិចបំផ្លាញដោយបរទេសនៅក្នុងករណីនេះរហូតមកទល់នឹងពេលនេះមិនត្រូវបានគេបញ្ជាក់នោះឡើយគូបញ្ជាក់ផងដែរថាការលេចធ្លាយចំនួន4នៅក្នុងបំពង់បង្ហូរប្រេង2ដែលដឹកបញ្ជូនឧស្ម័នរបស់រុស្ស៊ីទៅកាន់អឺរ៉ុបកាត់តាមប្រទេសអាល្លឺម៉ង់ត្រូវបានគេរកឃើញនៅជិតកោះ Bornholm របស់ប្រទេសដាណឺម៉ាកនៅក្នុងដែនទឹកដាណឺម៉ាកនិងស៊ុយអែតកាលពីចុងខែកញ្ញាឆ្នាំ2022ប្រទេសទាំងពីរបាននឹងកំពុងធ្វើការស៊ើបអង្កេតរៀងៗខ្លួនទៅលើការបំផ្ទុះនេះហើយអាល្លឺម៉ង់បានចូលរួមជាមួយនឹងពួកគេកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park